សុគតិជនគណៈសងនយោស្រ ாய் បំភ្លឺប្រាប់ពីមូលហេតុជុំវិញករណីរំសាយប្រសាងនៅគងនៅវត្តបូធិលង្ការខេត្តសិមរៀបនោមមជូលលុកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Infirmix 3មិនចាក់មិនលាបមិនវះកាត់ក្រាន់តាលីបណូកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023លេខាធិការឋានគណៈសងនយោបានធ្វើការ បងអស់នៅសក្តិដីស្រ័យបំភ្លឺមួយច្បាប់ស្ដីពីករណីវត្តពោធិលង្ការឬហៅវត្តពលឺដែលមានទីតាំងស្ថិតនៅក្នុងភូមិស្លោក្រាមសង្កាត់ស្លោក្រាមក្រុងស៊ីមរៀបខេត្តស៊ីមរៀបដែលត្រូវបានប្រកាសបទជាបដិហាសន៍កាលពីថ្មីៗកន្លងទៅនេះហើយនៅក្នុងនោះផងដែរយោងតាមសក្តិដីស្រ័យបំភ្លឺរបស់គណៈសង្នយោមហានិកាយនៃប្រតិជាតិចក្រកម្ពុជានៃក្រសួងធម៌វិការនិងសាសនាបានឲ្យដឹងថា សម្តូរប្រកើលជម្រាបជូនដំណឹងដល់ប្រសាងគ្រប់ព្រះអង្គនិងសាធារណជនឲ្យបានជ្រាបថាករណីវត្តពោធិលង្កាដែលគណៈសង្ឃនាយកនៃព្រះរាជាចក្រកម្ពុជាចេញសេចក្តីសម្រេចលេខ107/23សនកជចុះថ្ងៃទី27ខែកញ្ញាឆ្នាំ2023ស្តីពីការបញ្ចប់មុខណំណែងគណៈសង្ឃវត្តពោធិលង្កាហៅវត្តពោលឺដែលស្ថិតនៅក្នុងសង្កាត់ស្លក្រាម តាមថ្នាក់ដឹកនាំកាត់ស្លកក្រាមក្រុងស៊ីមរៀបខេត្តស៊ីមរៀបនឹងសេចក្តីជូនដំណឹងរបស់សាលាគណៈខេត្តស៊ីមរៀបលេខ080ក្នុង23សជនចុះថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023ស្ដីពីការអនុវត្តសេចក្តីសម្រេចរបស់គណៈសង្នយោនៃប្រតិជាចរខាមបាជាខាងលឺក្នុងន័យនេះគណៈសង្នយោនិងក្រសួងធម្មការនិងសាសនាសូមបញ្ជាក់ជូនសាធារណៈមតិនិងអ្នកប្រើប្រាស់បណ្ដាញសង្គមក៏ដូចជាក្រមសារព័ត៌មានឲ្យបានជ្រាបថា បានឡងមកការដឹកនាំគ្រប់គ្រងគណៈសង្ឃក្នុងវត្តពោធិលង្ការនេះມັນមានសាមគ្គីភាពបង្កជាក្រុមបពពួកអនាថបតៃມັນគោរពសីលធម៌វិន័យបោះបងស្ណាប់ធ្នាប់និងអភិសមាចារធ្វើឲ្យបះពាល់ដល់ដំណ្លៃនិងសក្តិខ្លៃធ ноу ប្រពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋទោះបីជាមានការអប់រំទូមានច្រើនលើកច្រើនសាយ៉ាងណាក៏ដោយប៉ុន្តែវត្តនេះនៅតែប្រព្រឹត្តមិនបានត្រឹមត្រូវតាមប្រតបត្តិថែមទាំងបង្កជាចំនួន និងបประกាតនៅទោសបញ្ញត្តិធ្ងន់ធ្ងរក្នុងផ្លូវវិន័យព្រះពុទ្ធសាសនាថែមទៀតផងហើយបើតាមសេចក្តីបំភ្លឺដល់ដាលបានបន្តទៀតថាដើម្បីបង្រឹងការគ្រប់គ្រងនិងការប្រតិបត្តិធរវិន័យឲ្យបានល្អប្រសើរនិងបំពេញសទ្ធាជ្រះថ្លាសំអាសស្ស្រាយប៉ុនដល់ប្របីរបស់ពុទ្ធបរិស័ទចាំបាច់ត្រូវរៀបចំរដ្ឋបាលគ្រប់គ្រងវត្តឡើងវិញស្របតាមពុទ្ធិរញ្ញាតនិងពុទ្ធបញ្ញត្តិធ្វើយ៉ាងណា ហើយវត្តនេះคล้ายតែជាបុជានិយដ្ឋានគួរជាទីគោរពបូជាเติบតម្រូវឲ្យមានការនិមន្តនិងអញ្ជើញព្រះសង្ឃអាចារ្យនិងដូនជីទៅស្នាក់នៅអ s ្រៃទៅតាមបណ្ដាវត្តផ្សេងៗជាបណ្ដោះអាសន្នក្រោយពីបានបញ្ចប់សង្កម្មនិងកិច្ចការរដ្ឋបាលរួយរលเติบអនុញ្ញាតឲ្យចូលមកស្នាក់នៅអ s ្រៃជាប្រក្រតីឡើងវិញអ s ្រៃហេតុនេះសំសាធិលនៈមតិទាំងក្នុងនិងក្រៅប្រទេសក៏មានការយល់ច្រឡំឬក៏បំភឿខុសពីការពិតខាងលើនេះ រំលឹកផងដែរថានៅក្នុងវត្តពុទ្ធិលង្ការមានព្រះសង្ឃគងនៅសរុបចំនួន140អង្គនិងតាជីយជីព្រមទាំងក្មេងវត្តចំនួន31នាក់ដូចនេះនៅពើប្រកាសបတ်បတ်ជាបណ្ដោះអាសន្នសិននោះស្លាអនុគុនក្រុងសៀមរាបបានតម្រូវឲ្យព្រះសង្ឃជាសមមណស្ះពុទ្ធិវិทยาลัยរាជបូរចំនួន38អង្គត្រូវនិមន្តទៅគងនៅវត្តរាជបូរ ចំណែកអែបប្រសងចំនួន102អង្គទៀតរួមទាំងតាជីយជីនិងក្មេងវត្តចំនួន31នាក់ត្រូវធ្វើការទៅម្លាក់ដំណឹងជាមួយសាលាអនុគុនក្រុងស៊ីមរៀបដោយផ្ទាល់នៅវត្តពើតពោធិវងដែលមានទីតាំងសង្កាត់កូចកក្រុងស៊ីមរៀបខេត្តស៊ីមរៀបដើម្បីបានវត្តស្នាក់នៅបណ្ដោះអាសន្ន